្រទេសហៃទីបានជួបនៅក្រុមហន្តរាយទឹកចំនួនបូករួមនឹងការរញ្ជួយដីផ្នែកការពារស៊ីវិលនៃប្រទេសហៃទីបានប្រកាសថាការរញ្ជួយដីមួយបណ្ដាលឲ្យមនុស្សបានបាត់បង់ជីវិតចំនួន4នាក់និងរបួសចំនួន36នាក់នៅកាលពីថ្ងៃទី6មិថុនានៅភាគខាងលិចនៃប្រទេសហៃទីខណៈប្រទេសនេះកំពុងតែប្រឈមមុខស្រាប់ជាមួយនឹងគ្រោះទឹកចំនួនដ៏អាក្រក់ដែលសម្លាប់មនុស្សជាច្រើននាក់ផងដែរអ្នកកសិកម្មម្នាក់របស់ AFP ក៏សម្គាល់ឃើញថាក្នុងទីក្រុងសេរាមីផ្ទះជាច្រើនត្រូវបានប្រេះចំណែកឯផ្ទះមួយចំនួនទៀតរងការបំផ្លាញមនុស្សចំនួន3នាក់ដែលបានបាត់បង់ជីវិតជាសមាជិកគ្រួសារតែមួយមកពីការបាក់ផ្ទះរបស់ពួកគេចំណែកនារីម្នាក់ដែលមានអាយុ19ឆ្នាំក៏ត្រូវបានបាត់បង់ជីវិតដោយសារតែគ្រោះមហន្តរាយនេះផងដែរផ្អែកតាមភូមិសាស្ត្រអាមេរិក USGS បានលើកឡើងថាការរញ្ជួយដីនោះកើតឡើងនៅការពេលវេលាម៉ោង5ព្រឹកម៉ោងនៅក្នុងស្រុកនឹងមានកម្លាំង 4.9 រីកទ័រដោយចំណុចកណ្ដាលរបស់វាស្ថិតនៅប្រមាណជា9គីឡូម៉ែត្រពីឆ្នេរសមុទ្រនៃឧបទ្វីបនីរដីរបស់ប្រទេសនេះនៅតំបន់ការ៉ាអ៊ីបដែលតែងទទួលរងញឹកញាប់ដោយការរញ្ជួយដីនេះសូមបញ្ជាក់ផងដែរថានៅកាលពីចុងសប្តាហ៍កន្លងទៅប្រទេសហៃទីបានជួបនៅគ្រោះមហន្តរាយទឹកចំនួនដល់អាក្រក់បណ្ដាលឲ្យមនុស្សបាត់បង់ជីវិតចំនួន51នាក់និង18នាក់បាត់ខ្លួនស្របពេលដែលចំនួន140នាក់បានរងរបួសផងដែរអរគុណប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចពីថាជីវ Subscribe Like និង Share នៅ Channel Total HD សម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។